បាទសូមគោរពជម្រាបសួរដល់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំរីករាយដែលជួបលោកអ្នកបងប្អូនម្ដងទៀតតាមរយៈការលើកទឹកចិត្តលោកអ្នកបងប្អូនជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់កាលពីលើកមុនខ្ញុំបានចែកចាយអំពីការយកឈ្នះទៅលើសមរភូមិនៃគណិតភាគទី1លោកអ្នកបងប្អូនបានចាំទេពេលហ្នឹងគឺខ្ញុំបានប្រាប់លោកអ្នកបងប្អូនអំពីខអំពីព្រះគម្ពីរសភាសត្យពុក4ខ23 24ថាចូលកូនថែរក្សាចិត្តគំនិតដោយប្រុងប្រយ័ត្នត្បិតចិត្តគំនិតរបស់កូនយ៉ាងណាជីវិតរបស់កូនក៏យ៉ាងនោះដែរចូលទប់មួនកុំឲ្យពោពាកអាស្រូវណាហើយកុំក្រលាស់អណ្ដាតឲ្យពោពាកមូលបង្កាច់ដែរបាទខ្ញុំចង់នាំលោកអ្នកបងប្អូនចូលទៅកាន់ភាគទី2ភាគទី2គឺនិយាយអំពីគំនិតហើយនឹងផ្នត់គំនិតសួរថាគំនិតហើយនឹងផ្នត់គំនិតវាបានមកពីណាគំនិតនិងផ្នត់គំនិតបានមកពីព័ត៌មានដែលអស់លោកអ្នកបងប្អូនបានឮនិងត្រចៀកបានឃើញផ្ទាល់នឹងភ្នែកឮនឹងត្រចៀកបានឃើញផ្ទាល់នឹងភ្នែកហើយកាលដែលឮនឹងត្រចៀកបានឃើញផ្ទាល់នឹងភ្នែកអានឹងវាសំខាន់ឬក៏មាននៅក្នុងដួងចិត្តរបស់យើងវាសំខាន់សម្រាប់យើងលោកអ្នកបងប្អូននៅពេលដែលយើងឃើញផ្ទាល់នឹងភ្នែកឬនៅក្នុងជាមួយនឹងត្រចៀករបស់យើងឬក៏មាននៅក្នុងដួងចិត្តរបស់យើងវាមានច្រើនដូចខ្ញុំបានជម្រាបលោកអ្នកបងប្អូនពីលើកមុនហ្នឹងគឺមានច្រើនមានព័ត៌មានច្រើនមានរូបភាពច្រើនដែលយើងឮដែលយើងឃើញដែលយើងគិតអំពីវាអ្វីដែលលោកអ្នកបងប្អូនឃើញហើយលោកអ្នកបងប្អូននៅតែគិតពីវាគិតដដែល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 វាคล้ายទៅជារបត់មួយគេហៅថាជាផ្លូវមួយសម្រាប់ដែលយើងដើរយើងសម័យមើលអំពីផ្លូវដំបូងមានពេលមួយនោះអត់ទាន់មានផ្លូវទេប៉ុន្តែនៅពេលមនុស្សចាប់ផ្ដើមដើរធ្វើដំណើរកាត់ផ្លូវនឹងម្ដងធ្វើដំណើរកាត់ផ្លូវនឹង2ដងធ្វើដំណើរកាត់ផ្លូវនឹង3ដងធ្វើដំណើរកាត់ផ្លូវនឹង4ដងយូរគេចេះថាឃើញលំអាននៃផ្លូវគេចេះដើរតាមផ្លូវនឹងដើរយូរទៅវាคล้ายទៅជាផ្លូវរីឯផ្នត់គំនិតរបស់មនុស្សក៏យ៉ាងដូចនោះដែរលោកអ្នកបងប្អូននៅពេលដែលយើងទទួលបានផ្នត់គំនិតអ្វីមួយមកហើយយើងឃើញអ្វីមួយទៀតយើងឃើញម្ដងទៀតយើងគិតអំពីវាដដែលដដែលដដែលវាคล้ายទៅជារបត់នៃគំនិតរបស់យើងគិតទៅតាមផ្លូវនោះមែនទេទៅតាមផ្លូវនោះអញ្ចឹងយើងចេះទៅដើរតាមផ្លូវហ្នឹងផ្លូវហ្នឹងវាមានទីបញ្ចប់របស់វានៅពេលណាដែលយើងដើរទៅមានកន្លែងមួយយើងទៅដល់ទីដៅនៃផ្លូវហ្នឹងគឺកន្លែងណាមួយខ្ញុំចង់សួរលោកអ្នកបងប្អូនថាកន្លែងដែលទៅដល់ហ្នឹងលោកអ្នកមកប្រហែលជាអាចនឹកគិតដល់ថាចង់ទៅកន្លែងណាកន្លែងណាក៏ប៉ុន្តែពេលខ្លះកន្លែងដែលលោកអ្នកបងគិតទៅហ្នឹងគឺអត់បានទៅដល់ទេបើទៅតាមផ្លូវហ្នឹងប្រហែលជាមានផ្លូវមួយទៀតដែលយើងគួរតែគិតគឺនៅតាមភូមិតាមស្រុកបាទនៅលោកអ្នកបងឃើញនៅតាមសួនច្បារឃើញចឹងដែរពេលខ្លះគឺគេមានផ្លូវរបស់គេសម្រាប់នាំមនុស្សដែរប៉ុន្តែពេលមួយចំនួនគឺមនុស្សចង់ដើរកាត់ផ្លូវដើរកាត់ស្មៅហ្នឹងដើរកាត់ចឹងទៅវាទៅជាលំអាននៃផ្លូវរីឯគំនិតរបស់យើងគឺលោកអ្នកបងប្អូនហើយខ្ញុំគឺយើងត្រូវបង្កើតផ្លូវបង្កើតផ្លូវសម្រាប់ខ្លួនឯងដើរពេលខ្លះយើងបានដើរទៅដល់កន្លែងមួយហើយទិសដៅទៅដល់ទីដៅមួយហើយស្រាប់ទៅដល់ទីដៅហ្នឹងយើងគិតថាអូខ្ញុំអត់ចង់បានចង់ឲ្យបានទៅដល់ចង់បានលទ្ធផលជាងផងខ្ញុំចង់បានលទ្ធផលផ្សេងប៉ុន្តែយើងគិតថាបានទៅដល់ត្រឹមហ្នឹងហើយមិនបាច់ធ្វើអីទៀតទេនៅតែបន្តដើរទៅតាមផ្លូវហ្នឹងទៅវាអត់អីទេតិចគិតគិតតិចមើលតិចក្រែងលោមានផ្លូវមួយល្អជាងផ្លូវនេះហើយនាំលទ្ធផលល្អទៅកាន់លោកអ្នកបងប្អូនប្រសិនតែយើងមានផ្លូវមួយរបៀបមួយរបស់យើងអញ្ចឹងបានន័យថាម៉េចបានន័យថារបៀបដែលអស់លោកអ្នកបងប្អូននៅខ្ញុំគិតគួរតែគិតបែបអ្វីដែលយើងហៅថាគិតបែបយកព្រះបន្ទូលរបស់ព្រះជាអម្ចាស់យកមកគិតជាមួយគំនិតអីមកពីណាបើណីទាំងអស់បញ្ចូលមកយកវាគិតមកហើយយកវាបញ្ចូលជាមួយនឹងព្រះបន្ទូលព្រះអង្គតើព្រះបន្ទូលព្រះអង្គមានចែងអីខ្លះ
អំពីរបៀបនឹងអំពីគំនិតនឹងឧទាហរណ៍ថាគំនិតថាខុសឆ្គងខុសឆ្គងណាមួយខុសឆ្គងណាមួយយើងគិតថាអត់ខុសឆ្គងទេដោយសារយើងរស់នៅក្នុងរបៀបនឹងយូរហើយអញ្ចឹងហើយបានជាមនុស្សមួយចំនួនឧទាហរណ៍ខុសឆ្គងដូចគេនិយាយថាជឿព្រះយេស៊ូវគ្រីស្ទជក់ប្រៃមិនខុសបាទមិនខុសមែនមិនខុសទេក៏ប៉ុន្តែអ្វីដែលខុសនោះគឺវាទាស់ជាមួយនឹងសួតរបស់យើងធ្វើឲ្យខូចសួតរបស់យើងអញ្ចឹងនៅពេលដែលយើងប្រាប់មានមនុស្សម្នាក់ថាឈប់ជក់ប្រៃឈប់ជក់ប្រៃហេតុអីមកហាមខ្ញុំមកឲ្យជក់ប្រៃមានអីខុសអត់ខុសទេក៏ប៉ុន្តែវាមានប៉ះពាល់ដល់សួតឧទាហរណ៍គេនិយាយថាអូជឿព្រះយេស៊ូវគ្រីស្ទអើផឹកស្រាផឹកស្រាក៏បានដែរអត់អីទេបាទនៅក្នុងព្រះគម្ពីរមិនបានហាមពីរឿងផឹកស្រាក៏ប៉ុន្តែបើសិនជាយើងចេះតែហូបយូរយូរទៅវាទៅជាស្មអាស្មយូរទៅវាទៅជាអត់ល្អបាទអត់ល្អបាទស្មរហូតទៅដល់ជ្រុលដល់ទៅសង្វឹងជ្រុលដល់អីទៅវាមានបញ្ហានៅពេលយើងធ្វើដំណើរបើកបោអីផ្សេងផ្សេងវាគ្រោះថ្នាក់អីផ្សេងផ្សេងអ្នកណាជាអ្នកទទួលលទ្ធផលអ្នកដែលទទួលអ្នកដែលទទួលសារអញ្ចឹងបានន័យថាម៉េចអញ្ចឹងបានន័យថាត្រូវបើកដួងចិត្តចំហបើកចិត្តនិងគំនិតចំហដើម្បីទទួលពីបរិយាកាសដែលនៅជុំវិញហ្នឹងទី1បើកចិត្តចំហស្ដាប់សំឡេងព្រះសូរសៀងរបស់ព្រះជាម្ចាស់បើសិនយើងមានតំណែងតំណងល្អមួយព្រះអង្គស្ដាប់ព្រះសូរសៀងរបស់ព្រះអង្គទី2ព្យាមមើលជាមួយនឹងព្រះបន្ទូលរបស់ព្រះជាម្ចាស់បាទដើម្បីយកឈ្នះវាទី3គឺអ្នកចិត្តខាងអ្នកដែលមានប្តីប្រពន្ធប្តីប្រពន្ធនិយាយជាមួយអញ្ចឹងទៅពុកម្ដាយពុកម្ដាយកែតម្រង់ទៅមិត្តភ័ក្ដិជួយកែតម្រង់អញ្ចឹងមកក៏ប៉ុន្តែលោកអ្នកបងប្អូនមានមនុស្សមួយចំនួនគេហៅថាជាអ្នកដែលញៀនហ្នឹងគឺត្រូវការទំលុះទំលាយមួយដែលធំគឺផ្លូវដែលល្អល្អមួយចំនួនគឺប្រហែលជាពិបាកនឹងកើតមានដល់យើងព្រោះយើងស្មដើរជាមួយនឹងផ្លូវយើងដើរអស់រយៈពេលជាច្រើនឆ្នាំមកហើយក៏ប៉ុន្តែត្រូវការអំណាចត្រូវការឫទ្ធានុភាពរបស់ព្រះជាម្ចាស់ដែលគង់នៅក្នុងយើងត្រូវការមនុស្សមួយចំនួនដែលស្រឡាញ់យើងដែលហ៊ាននិយាយប្រាប់យើងថាឯងញៀនជាមួយអានឹងញៀនជាមួយនេះយើងបើកចិត្តចំហដើម្បីគេនិយាយមកកាន់ជីវិតរបស់យើងហើយយើងដើរចេញអំពីបញ្ហាដែលជាគ្រឿងញៀនដែលជាបញ្ហាដែលធ្វើឲ្យយើងញៀនធ្វើអ្វីមួយដែលត្រឹមត្រូវអញ្ចឹងហើយគឺយើងត្រូវបើកផ្លូវថ្មីមួយត្រូវត្រួសត្រាយព្រៃទៅរៀបចំផ្លូវថ្មីមួយពិសេសគឺអ្នកដែលស្គាល់ផ្លូវគឺព្រះជាម្ចាស់គឺអ្នកដែលស្គាល់ផ្លូវមួយទៀតគឺអ្នកដែលដឹកនាំដល់លោកអ្នកបងប្អូនជាប្រធានក្រុមកោសិកាក្តីជាគ្រូគង្វាលក្តីជាអ្នកដឹកនាំខាងវិញ្ញាណរបស់លោកអ្នកបងប្អូនគឺគាត់ស្គាល់ផ្លូវគាត់បង្ហាញយើងយើងព្យាយាមស្ដាប់តាមគាត់យ៉ាងដូច្នេះហើយនៅក្នុងព្រះគម្ពីររ៉ូមជំពូកទី12ខទី2បានចែងថាមិនត្រូវត្រាប់តាមសម័យនេះសម័យនេះពាក្យបកប្រែមួយទៀតថាមិនត្រូវរស់បែបសាច់ឈាមបែបអាត្មានិយមបែបធ្វើម៉េចឲ្យតែខ្លួននឹងបានសុបាយមិនគិតអំពីអ្នកដទៃទៀតគិតតែពីរឿងសុបាយគិតតែពីរឿងខ្លួនឯងគិតតែពីរឿងខ្ញុំសាច់ឈាមធ្វើម៉េចឲ្យសាច់ឈាមឲ្យចំណងអារម្មណ៍របស់ខ្ញុំបានសុបាយខ្ញុំធ្វើអីក៏បានដែរគឺមិនត្រូវយកតម្រាប់តាមសម័យនេះលោកកេងនេះគឺជីវិតផ្នែកសាច់ឈាមគឺមិនត្រូវយកតម្រាប់តាមជីវិតសម័យនេះឬក៏ជីវិតផ្នែកសាច់ឈាមឡើយតែត្រូវផ្លាស់តែចូលឲ្យបានផ្លាស់ប្រែខ្ញុំអានពីបកប្រែចាស់ចូលឲ្យបានផ្លាស់ប្រែដោយគំនិតរបស់អ្នករាល់គ្នាបានកែជាថ្មីត្រូវផ្លាស់ប្រែឲ្យគំនិតរបស់យើងកែជាថ្មីដូចខ្ញុំបានអានពីខាងលើនៅក្នុងព្រះគម្ពីរសុភាសិតថាចូលប្រុងប្រយ័ត្នជាមួយនឹងចិត្តគំនិតរបស់យើងចិត្តគំនិតរបស់យើងយ៉ាងណាជីវិតរបស់យើងយ៉ាងនោះចិត្តគំនិតរបស់អ្នករាល់គ្នាបានកែជាថ្មីចិត្តគំនិតកែជាថ្មីបានពិបាកនឹងកែលុះត្រាតែមានកំណែទម្រង់មួយមកពីព្រះបន្ទូលរបស់ព្រះអង្គអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គបានចូលមកព្រះបន្ទូលរបស់ព្រះអង្គមានអំណាចមានឫទ្ធានុភាពឲ្យព្រះបន្ទូល
ដែលមានអំណាចមានឫទ្ធានុភាពមកកែមកតម្រង់គំនិតនេះហើយនាំគំនិតនេះទៅរកគំនិតមួយដែលត្រឹមត្រូវកែឲ្យទៅជាថ្មីបង្កើតផ្លូវថ្មីបង្កើតរបៀបថ្មីដើម្បីឲ្យអ្នករាល់គ្នាស្គាល់ព្រះហឫទ័យរបស់ព្រះគឺអ្វីដែលល្អអ្វីដែលព្រះអង្គគប់ព្រះហឫទ័យឲ្យគ្រប់លក្ខគឺព្រះអង្គសពព្រះហឫទ័យនាំលោកអ្នកបងប្អូនអើយខ្ញុំចូលទៅកាន់ជីវិតមួយដែលគ្រប់លក្ខកាន់ជីវិតមួយដែលបរិសុទ្ធអញ្ចឹងដើម្បីធ្វើអញ្ចឹងបានគឺអនុញ្ញាតឲ្យព្រះអង្គបានកែទម្រង់នៃការគិតអនុញ្ញាតឲ្យព្រះអង្គបានតម្រង់គំនិតរបស់យើងពីគំនិតដែលយើងធ្លាប់រស់នៅពីអតីតកាលគំនិតដែលយើងអត់ទាន់មានកម្លាំងដែលជាជំនួយដែលមកពីព្រះជាម្ចាស់នោះយើងដើរទៅតាមផ្លូវរបស់យើងដើរទៅតាមផ្លូវរបស់ព្រះជាម្ចាស់ដែលព្រះអង្គផ្ទាល់ជាអ្នកដឹកនាំដែលព្រះអង្គផ្ទាល់ជាអ្នកផ្ដល់កម្លាំងឲ្យយើងដើម្បីយើងដើរទៅតាមព្រះអង្គឆ្ពោះទៅកាន់គោលដៅដែលព្រះអង្គទ្រង់តម្រង់ឲ្យដែរយ៉ាងដូច្នោះហើយគឺយើងត្រូវមានរបៀប2យ៉ាងទី1របៀបទី1របៀបទី1ទៅកត់សម្គាល់នៅបន្ទាយរឹងមាំរបស់មារសាតាំងនៅក្នុងជីវិតរបស់យើងកត់រោមមើលឆែករោមមើលតើអ្វីទៅជាបន្ទាយរឹងមាំយើងអាចនិយាយម្យ៉ាងទៀតចំណុចទី1គឺរោមមើលអ្វីដែលជាការកុហករបស់មារសាតាំងមកកាន់ជីវិតរបស់យើងការកុហកមានអីខ្លះការកុហករបស់មានសាតាំងបានន័យថាគឺវាបន្ទាបបន្ថោកលោកអ្នកបងប្អូនហើយនឹងខ្ញុំវាប្រាប់លោកអ្នកបងប្អូននឹងខ្ញុំថាអ្នកឯងនឹងមិនដែលមានសេរីភាពទេជីវិតអ្នកឯងនៅជាប់នៅកន្លែងហ្នឹងឯងឃើញទេអ្នកឯងឃើញទេជីវិតអ្នកឯងឃើញទេប្រមាណឆ្នាំហើយ10ឆ្នាំ20ឆ្នាំ30ឆ្នាំ40ឆ្នាំ50ឆ្នាំឃើញទេអ្នកឯងនៅជាប់កន្លែងហ្នឹងហើយអ្នកឯងចេញមិនរួចទេលោកអ្នកបងប្អូនខ្ញុំចង់ប្រាប់ថាពាក្យនេះគឺជាពាក្យកុហកតែយើងចេញអត់រួចទេឃើញទេ30ឆ្នាំបាត់ទៅហើយហ្នឹងឃើញទេ40ឆ្នាំបាត់ទៅហើយហ្នឹងឃើញទេ50ឆ្នាំបាត់ហើយហ្នឹងចេញអត់រួចទេអ្នកឯងត្រូវរស់នៅហ្នឹងឃើញទេអ្នកឯងមានបណ្ដាសាតពូជគឺអ្នកឯងក្រលហាមអញ្ចឹងឯងឃើញទេអ្នកឯងជាទាសកអញ្ចឹងឯងក្រុមគូសាររបស់ឯងអ្នកឯងចេញមិនរួចទេឃើញទេអ្នកឯងធ្វើអីមិនកើតទេឃើញទេលទ្ធផលច្រើនលើកានសាអ្នកឯងនៅតែដដែលធ្វើទៅមិនកើតទេចិត្តគំនិតរបស់មារសាតាំងបណ្ដាក់ឲ្យយើងជាប់ស្ទះឬមួយក៏បណ្ដាសាឲ្យផ្សេងទៀតគឺបណ្ដាសាដែរផ្សេងៗដែលមារសាតាំងបានប្រាប់ថាអូនៅពេលណាឯងខ្វះខាតត្រូវទៅរកជ័យគេជាជាងទុកចិត្តព្រះជាម្ចាស់អនុញ្ញាតឲ្យព្រះអង្គធ្វើការសិនត្រូវទៅជ័យគេជ័យគេភ្លាមអាចាយលុយជ័យគេអស់លុយហើយអស់លុយបានហើយទៅជ័យគេទៀតមានសាតាំងកុហកយើងអញ្ចឹងគឺជាបណ្ដាសាដែលមានបណ្ដាក់អញ្ចឹងលោកអ្នកបងរកឲ្យឃើញនៅគន្លឹះថាមានសាតាំងបណ្ដាក់យើងនៅកន្លែងទៅហ្នឹងស្អីទៅជាកុហកប្រវត្តិអ្វីដែលយើងធ្វើដដែលលោកអ្នកបងប្អូនធ្វើវាដដែលឲ្យលទ្ធផលអត់បានល្អមើលវាពិនិត្យមើលវាតើស្អីទៅដែលជាអ្វីដែលយើងធ្វើដដែលអង្គុយហើយយើងគិតពិចារណាដដែលអត់ឃើញលទ្ធផលល្អសូមអន្តរាគមដែលមកពីព្រះជាម្ចាស់ដើម្បីជួយលោកអ្នកបងប្អូនឲ្យចិត្តគំនិតនេះទៅជាថ្មីវិញកែទៅជាថ្មីតាមរយៈព្រះបន្ទូលរបស់ព្រះជាម្ចាស់ចំណុចទី2លោកអ្នកបងប្អូនដើម្បីយកឈ្នះទៅលើសមរភូមិនៃគំនិតរបស់យើងភាគទី2បាទចំណុចទី2នេះគឺរកមើលឲ្យឃើញនៅសេចក្តីពិតដែលមានឥទ្ធិពលឈ្នះលើសមរភូមិនៃគំនិតដែលកុហកយើងនោះកុហកយើងវាកុហកយើងតែយើងធ្វើមិនកើតយើងមិនដាល់សម្រេចបានលទ្ធផលអីល្អ10ឆ្នាំ20ឆ្នាំ30 40 60ឆ្នាំយើងនៅតែដដែលគឺយើងត្រូវតែរមើលឲ្យឃើញរមើលឲ្យឃើញដើម្បីឲ្យព្រះអង្គចូលមកអន្តរាគមហើយព្រះអង្គចូលមកអន្តរាគមអនុញ្ញាតឲ្យព្រះអង្គធ្វើការនៅក្នុងជីវិតរបស់យើងនៅក្នុងព្រះគម្ពីរ2កូរិនថូសជំពូកទី10ខ3ដល់15ទោះបីយើងមាននិស្ស័យជាមនុស្សក៏ដោយខ្ញុំ
ខ្ញុំជាមនុស្សលោកអ្នកបងប្អូនជាមនុស្សមាននិស្ស័យកើតមកជាមនុស្សក៏ដោយចង់និយាយថាមានលក្ខណៈរស់នៅក្នុងលោកីយ៍នេះជីវិតរស់នៅបែបលោកីយ៍នេះក៏ដោយក៏យើងមិនត្រូវតយុទ្ធតាមរបៀបលោកីយ៍នេះដែរយើងកើតនៅលើលោកីយ៍នេះរស់នៅលើផែនដីនេះចិត្តគំនិតរបស់យើងធ្វើរបៀបបែបចិត្តគំនិតរបស់មនុស្សប៉ុន្តែអត្តបទគម្ពីរកន្លែងនេះថាយើងមិនត្រូវតយុទ្ធតាមរបៀបលោកីយ៍មិនត្រូវប្រយុទ្ធបែបលោកីយ៍មិនត្រូវប្រយុទ្ធបែបអ្នកដែលមិនស្គាល់ព្រះអង្គមិនត្រូវប្រយុទ្ធបែបអ្នកដែលប្រយុទ្ធទៅទាំងអស់សង្ឃឹមថាមិនដឹងថាខ្លួនឯងមានជ័យជំនះដែរឬក៏អត់ប៉ុន្តែត្រូវប្រយុទ្ធបែបព្រះជាអង្គម្ចាស់វិញត្បិតគ្រឿងសាស្ត្រាវុធដែលយើងប្រើមិនមែនជាអាវុធខាងលោកីយ៍នេះទេអាវុធដែលអ្នកជឿព្រះយេស៊ូវគ្រីស្ទប្រើមិនមែនជាអាវុធជាកំភ្លើងជាដាវជាលំពែងនឹងទេក៏ប៉ុន្តែជាអាវុធខាងឯវិញ្ញាណគឺជាអាវុធដែលជំនួយដែលមកពីព្រះអង្គគឺទាញកម្លាំងដែលមកពីព្រះអង្គឲ្យយើងព្រះអង្គឲ្យយើងគឺជាកម្លាំងដែលជាឫទ្ធានុភាពរបស់ព្រះជាម្ចាស់ដើម្បីយកឈ្នះទៅលើសមរភូមិដែលអពមង្គលរបស់មារសាតាំងបាទលោកីយ៍នេះទេគឺជាអាវុធដ៏មានឫទ្ធានុភាពមកពីព្រះអង្គម្ចាស់ដែលអាចរំលំកំពែងបន្ទាយនានាជាអាវុធដែលមកពីព្រះអង្គជួយដល់យើងអាវុធនេះគឺជាកម្លាំងដែលមកពីព្រះអង្គជាឫទ្ធានុភាពរបស់ព្រះអង្គជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយយកព្រះបន្ទូលរបស់ព្រះអង្គគឺជាអាវុធគឺជាដាវដើម្បីយកមករំលាយរាល់ទាំងសមរភូមិរាល់ទាំងបន្ទាយដែលមានសាតាំងបានដាក់នៅក្នុងជីវិតរបស់យើងធ្វើឲ្យជីវិតរបស់យើងអាប់អោនគ្មានថ្ងៃងើបមករួចបាទអាវុធដ៏មានឫទ្ធានុភាពរបស់ព្រះអម្ចាស់ដែលអាចរំលំកំពែងបន្ទាយនានាយើងរំលំអីគេយើងរំរំនៅការរិះគិតរំលំដំបងគឺរំលំនៅការរំលំមកនៅការរិះគិតការរិះគិតបែបអវិជ្ជមានការរិះគិតបែបអ្នកដែលបរាជ័យការរិះគិតបែបគិតថាខ្លួនឯងនឹងគ្មានប្រយោជន៍ការរិះគិតដែលមិនបានឲ្យតម្លៃដល់ខ្លួនជាមនុស្សដែលព្រះជាអម្ចាស់បានឲ្យតម្លៃរំលំមកការរិះគិតបែបអវិជ្ជមាននឹងចោលនឹងគំនិតឆ្មាងកន្ទ្រឹងគំនិតអាក្រក់គំនិតដែលមិនបានការគំនិតដែលជួនកាលគំនិតខ្លះទៅវាលើកខ្លួនឯងលើកជ្រុលហើយបន្ទាបបន្ថោកអ្នកដទៃគំនិតបែបហ្នឹងគឺជាគំនិតដែលអត់ល្អឲ្យព្រះអង្គបានបំបិតចោលនូវគំនិតហ្នឹងឲ្យព្រះអង្គបានបិទផ្លូវនឹងចោលគំនិតឆ្មាំងកន្ទ្រឹងទាំងប៉ុន្មានគំនិតដែលមិនបានការទាំងប៉ុន្មានដែលរារាំងមិនឲ្យស្គាល់ព្រះជាម្ចាស់អាគំនិតហ្នឹងរារាំងមិនឲ្យរារាំងមិនឲ្យស្គាល់ព្រះជាម្ចាស់ហើយយើងគៀប្រមូលគំនិតគៀប្រមូលគំនិតឲ្យមកស្ដាប់បង្គាប់ព្រះជាម្ចាស់វិញយើងយកគំនិតដែលមិនបានកាលនោះមកហើយយកទៅថ្វាយព្រះអង្គថាព្រះអង្គទូបង្គំគិតបែបអវិជ្ជមានព្រះអង្គសូមជួយទូបង្គំនៅពេលទូបង្គំគិតនៅក្រោយកុំឲ្យគិតបែបអវិជ្ជមានទៀតឲ្យទូបង្គំគិតបែបដូចជាកូនរបស់ព្រះជាអម្ចាស់ជាកូនរបស់ព្រះអង្គដែលជាអ្នកដែលព្រះបានឲ្យនៅសិទ្ធតែធ្វើជាកូនព្រះអង្គឲ្យនៅអំណាចនិងឫទ្ធានុភាពដើម្បីយកឈ្នះលើអំណាចរបស់មារសាតាំងអញ្ចឹងលោកអ្នកបងប្អូនជីវិតរបស់លោកអ្នកបងប្អូនហើយនិងខ្ញុំធ្វើដំណើរទៅតាមផ្លូវដែលលោកអ្នកបងប្អូនហើយនិងខ្ញុំគិតចឹងបើសិនជាយើងគិតបែបវិជ្ជមានជីវិតរបស់យើងនឹងធ្វើដំណើរទៅតាមផ្លូវវិជ្ជមានបើយើងគិតបែបអវិជ្ជមានជីវិតរបស់យើងធ្វើដំណើរតាមផ្លូវបែបអវិជ្ជមានអញ្ចឹងត្រូវតែប្រយ័ត្នជាមួយនឹងគំនិតហ្នឹងមែនទែនមែនទេឲ្យមែនទែនចឹងអ្វីដែលចូលមកក្នុងជីវិតរបស់យើងចូលមកក្នុងគំនិតរបស់យើងវាអាចចេញពីជីវិតរបស់យើងទៅបានបើសិនយើងមិនប្រយ័ត្នអីអញ្ចឹងត្រូវតែប្រយ័ត្នមួយអ្វីចូលមកហើយយើងយកវាដាក់ទៅចូលនៅក្នុងគេហៅថាប្រអប់នេះមួយនេះមួយនៅក្នុងជីវិតរបស់យើងជាប្រអប់នៃគំនិតប្រអប់មួយចំនួនបានចូលមកគឺយើងគំនិតមួយចំនួនបានចូលមកដាក់ទៅក្នុងប្រអប់មួយដែលមិនបានការដែលវាមិនបានការចូលនៅក្នុងប្រអប់ដែលមិនបានការបោះវាចោលអាណាដែលគំនិតណាដែលបានការយកមកដាក់មួយចូលនៅក្នុងប្រអប់មួយទៀតប្រអប់ដែលបានការហ
ើយយកវាយកទៅអនុវត្តនៅក្នុងជីវិតរបស់យើងអញ្ចឹងលោកអ្នកបងប្អូនហើយនៅខ្ញុំត្រូវតែរៀបចំផ្លូវនៃការគិតនៅក្នុងជីវិតរបស់យើងដើម្បីយកឈ្នះទៅលើសមរភូមិនៃគំនិតអស់ទាំងនោះបើសិនជាមិនបានឈ្នះទៅលើវាទេនោះលោកអ្នកបងប្អូននឹងពិបាកខ្ញុំជឿថាលោកអ្នកបងប្អូនអាចយកឈ្នះបានខ្ញុំមកអធិដ្ឋានឲ្យលោកអ្នកបងប្អូនតិចបានទេតោះយើងអធិដ្ឋានព្រះបិតាទូបង្គំសូមយាងព្រះអង្គដែលជាព្រះដ៏មានបជនគង់នៅបានលុបប្រហោះរបស់ព្រះអង្គបានដាក់ប្រហោះរបស់ព្រះអង្គលើក្បាលរបស់បងប្អូនរបស់ទូបង្គំដែលជាសម្គាល់នៃក្បាលគឺជាក្បាលនៃរូបកាយទាំងមូលបងឯងចាក់ប្រេងតាំងលើបងប្អូនរបស់ទូបង្គំសូមឲ្យព្រះអង្គបានដាក់គំនិតហើយនឹងចិត្តគំនិតរបស់ព្រះអង្គនៅក្នុងចិត្តគំនិតរបស់បងប្អូនទូបង្គំដើម្បីឲ្យចិត្តគំនិតរបស់ព្រះអង្គបានឈ្នះទៅលើចិត្តគំនិតដែលជារបត់នៃជីវិតរបស់មនុស្សពីមុនមកដែលមិនរបត់នៃជីវិតណាដែលមិនមានប្រយោជន៍សូមឲ្យព្រះអង្គបានដកចេញសូមឲ្យព្រះអង្គបានបិទទ្វារហើយសូមឲ្យព្រះអង្គបានបង្កើតទ្វារថ្មីផ្លូវថ្មីដើម្បីបងប្អូនទូបង្គំដើរឆ្ពោះទៅកាន់ផ្លូវនោះព្រះអង្គព្រះអង្គទូបង្គំសូមអរគុណព្រះអង្គសូមឲ្យបងប្អូនរបស់ទូបង្គំបានមើលឃើញទីដៅដែលព្រះអង្គបាននាំបងប្អូនទូបង្គំឆ្ពោះទៅកាន់ទូបង្គំជឿជាក់ថាព្រះអង្គនឹងផ្ដល់កម្លាំងដល់បងប្អូនទូបង្គំព្រះអង្គនឹងជួយបងប្អូនទូបង្គំដើររហូតដល់ទីដៅក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមព្រះអង្គប្រទានពរលោកអ្នកបងប្អូនជម្រាបលា